ចលកន្ត្រាក់បានវាយដំបូលផ្ទះពលរដ្ឋជាង100ខ្នងនិងបំផ្លាញកៅស៊ូមួយចំនួនធំភ្លៀងមួយមេធំលាយឡំទៅដោយខ្យល់កន្ត្រាក់បានបក់បោកមកពីទិសខាងត្បូងមកលើបាឃុំអតុនឡងនិងឃុំជាំក្រវៀនស្រុកមេមត់ខេត្តត្បូងឃ្មុំបណ្ដាលឲ្យលំនៅឋានរបស់ប្រជាពលរដ្ឋនឹងខូចខាតបើកដំបូលបាទបើកដំបូលទាំងតូចទាំងធំជាង100ខ្នងនិងបាក់ដើមកៅស៊ូដែលកំពុងហុចផលបាទជាង10000ដើមឯណោះអូបាទចប់ហើយបងប្អូនបាទជាង10000ដើមមកខាតបន្តិចទេបាទជាង10000ដើមហ្នឹងបាទសមត្ថកិច្ចមូលដ្ឋានហ្នឹងប្រាប់ឲ្យដឹងនៅថ្ងៃទី9ខែមិថុនានេះថានៅពេលមេឃខ្មៅងងឹតបន្តិចក្រោយមកស្រាប់តែខ្យល់កន្ត្រាក់បោកជាខ្លាំងជាហេតុធ្វើឲ្យលំនៅឋានរបស់ប្រជាពលរដ្ឋទាំងតូចទាំងធំនឹងរងការខូចខាតគ្រោះធម្មជាតិនេះបានកើតឡើងកាលពីវេលាម៉ោង 5:25 នាទីរសៀលថ្ងៃទី7ខែមិថុនាឆ្នាំ2024នៅចំណុចស្លាភ្នំនិងភូមកៈបាមកោឃុំទន្លួងមានភ្លៀងខ្យល់រន្ទះបណ្ដាលឲ្យខូចខាតចំនួន104គ្រួសាររបើកដំបូលផ្ទះចំនួន31គ្រួសារបាក់ដើមកៅស៊ូចំនួនបាទជាង5000ដើមបាក់ដើមស្វាយចន្ទទីបាទចំនួន240ដើមនិងចន្លុងម្រេចមួយចំនួនធំទៀតបន្ទាប់មកលោកឧត្តមសេនីយត្រីចិននីស្នងការនគរបាលខេត្តបានឲ្យកម្លាំងប៉ោសរដ្ឋបាលមូលដ្ឋានចុះស្រាវជ្រាវមើលអំពីផលប៉ះពាល់គ្រោះធម្មជាតិនេះសំណាងល្អមិនមានពលរដ្ឋណាម្នាក់រងគ្រោះថ្នាក់ដល់ជីវិតនោះទេចំណែកនៅភូមិបាមរាន់និងភូមិជ្រៃឡើងក្នុងឃុំជាំក្រវៀនជាប់ព្រំដែនវៀតណាមភ្លៀងនិងខ្យល់កន្ត្រាក់នេះបានបំផ្លាញដើមកៅស៊ូកំពុងតែហុចផលរាល់ថ្ងៃចំនួន1បាទ10369ដើមបាទអូយបាទសោកស្ដាយមែនតើបាទដើមកៅស៊ូជីចាប់ដើមបានផលហើយបាទសរុបទៅជាង10000ដើមនៅព្រៃមិនបាទសរុបទៅជិត20000ដើមបាទខូចខាតបាទស្ដាយមែនតើតកតងបាទតំណឹងព័ត៌មានក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយបាទសូមជម្រាបលាព្រៃមិនទាំងអស់គ្នា